រីកិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញាយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយទូលព្រះបង្គំខ្ញុំព្រះករុណាទាំងពីរព្រះអង្គសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនាយករងសម្តេចព្រះសង្ឃនាយករងគ្រប់ព្រះអង្គសម្តេចព្រះរាជគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ខ្ញុំកណធម្មភាពទាំងពីរព្រះអង្គសូមថ្វាយព្រះពរព្រះករុណាព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាសូមចម្រើនពរសម្តេចទ្រង់ឯកឧត្តមលោកជំទាវពុទ្ធបរិស័ទទាំងអស់ដែលជ្រះថ្លាក្នុងការសិក្សាក្នុងព្រះពុទ្ធសាសនាជាពិសេសក្នុងកម្មវិធីសិក្សាត្រៃបិដកដែលបានផ្សព្វផ្សាយចេញពីវត្តព្រះពុទ្ធឃោសាចារ្យហៅថាវត្តចន្ទដំដៃសង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញកម្មវិធីរបស់យើងបានបន្តនៅក្នុងសតន13ភាគ19នៅក្នុងសូត្រទី11គឺទេសសតរសូត្រដែលយើងបានសិក្សាមកហើយនេះយើងនឹងឈានចូលបន្តទៅទៀតជាសូត្រដែលព្រះធម្មសេនាបតីស្រីបុត្របានប្រកាសសម្ដែងអំពីធម៌ដែលមានឧបការៈច្រើនធម៌ដែលគួរចម្រើនធម៌ដែលគួរកំណត់ដឹងធម៌ដែលគួរលះបង់ធម៌ជាចំណែកនៃសេចក្តីវិនិច្ឆ័យដែលយើងបានសិក្សាក្នុងការកន្លងមកហើយនោះយើងឃើញថាអត្ថសេចក្តីដែលព្រះធម្មសេនាបតីប្រកាសសម្ដែងមកធ្វើឲ្យយើងបាននៅជាមាគាជាគតិដើម្បីគោរពប្រតិបត្តិឲ្យត្រូវត្រង់តាមមាគារបស់ព្រះសាស្តាដូចដែលព្រះធម្មសេនាបតីស្រីបុត្រប្រកាសថាធម៌ដែលត្រូវចម្រើនគឺត្រូវចម្រើនក្នុងកុសលធម៌ទាំងឡាយទាំងពួងហើយឲ្យជៀសអំពីអបមាទធម៌គឺធម៌សេចក្តីប្រមាទយើងមិនត្រូវមានសេចក្តីប្រមាទទេនេះគឺធម៌ដែលមានឧបការៈដ៏ច្រើនសម្រាប់យើងទី2ទៀតធម៌ដែលគួរចម្រើនដ៏សំខាន់ពាក្យថាគួរចម្រើនហ្នឹងគឺត្រូវតែធ្វើឲ្យវាច្រើនឲ្យត្រូវធ្វើឲ្យច្រើនហ្នឹងមិនធ្វើឲ្យច្រើនអ្វីទេគឺត្រូវឲ្យច្រើនក្នុងកាយកតាសតិគឺបានន័យថាឲ្យច្រើនក្នុងត្រេកអរក្នុងការពិចារណានៅកាយរបស់ខ្លួនយើងនេះឲ្យពិចារណាលម្អិតនៅកាយរបស់ខ្លួនយើងឲ្យស្គាល់អំពីខ្លួនយើងឲ្យស្គាល់ពីរូបរបស់យើងដែលវាប្រកបទៅដោយសេចក្តីទុកច្រើនប្រការកុំឲ្យមានការប្រកាន់មាំនៅក្នុងកាយរបស់យើងដែលជាហេតុធ្វើឲ្យយើងមានឧបាទានជាប់ចម្រាក់នឹងកាយមានការទំនាស់ទាស់ទែងការទុកទោមនិញដោយសារតែយើងមានឧបាទានលក្ខណ៍គឺការសីលពតគឺការប្រកាន់កាយទាំងឡាយពួកនេះទី3ទៀតនោះគឺធម៌ដែលគូលះលះគឺលះអស្មិមានះជាធម៌ដែលមនុស្សយើងវាពេញនឹងអស្មិមានះសម្បើមណាស់ពីព្រោះអស្មិមានះនេះហើយដែលជាធ្វើឲ្យយើងគ្រប់គ្នានឹងធ្វើទុកកាលណាបើយើងមានអស្មិមានះនឹងយើងคลายខ្លួនទៅជាមនុស្សអំនួតคลายខ្លួនទៅជាមនុស្សក្អេងក្អាងคลายខ្លួនទៅជាមនុស្សក្អឺតក្ទោមคลายខ្លួនទៅជាមនុស្សអសប្បុរសសម្បើមណាស់អញ្ចឹងតែអស្មិមានះឲ្យត្រូវដាក់ចុះឲ្យចេះទម្លាក់ខ្លួនចុះឲ្យដូចជាព្រះធរណីទោះអ្នកណាដើរជាន់អ្នកណាកាប់ជីកអ្នកណាធ្វើអ្វីក៏ព្រះធរណីមិនកំរើកមិនរំពើកមិនញាប់ញ័របន្តបងក្តីម៉ូតិមុខក្តីគឺព្រះធរណីមិនដែលមានការប្រកាន់ហួងហែងអ្វីទាំងអស់ណាហើយមួយទៀតដែលចំណុចដ៏សំខាន់ទី4នោះគឺធម៌កំណត់នៃសេចក្តីវិនិច្ឆ័យ
ឺអយោនិសោមនសិកាគឺការធ្វើទុកក្នុងចិត្តដោយមិនមានឧបាយនៃប្រាជ្ញាគឺប្រកាសប្រកាសហើយថាការដែលមិនយកឧបាយនៃប្រាជ្ញាដាក់ទុកក្នុងខ្លួនទេយើងនៅតែមានការប្រកាន់ហុងហែងប្រកាន់មមហើយមិនយកសេចក្តីល្អមកដាក់ក្នុងសន្តានចិត្តទេយើងវាមុខតែសន្តានចិត្តរបស់យើងនឹងសន្សំកសាងនៅអកុសលធម៌យ៉ាងច្រើនថឹកធប់នៅក្នុងសន្តានហើយអញ្ចឹងទេយើងត្រូវផ្លាស់ប្ដូរពីអយោនិសោមនសិកាឲ្យមកយោនិសោមនសិកាដែលចិត្តរបស់យើងវាមានឧបាយនៅក្នុងកុសលធម៌មានឧបាយនៅក្នុងអំពើល្អសពបែបសពយ៉ាងទៅធម៌នេះយើងបានសិក្សារួចរាល់អំពីខាងដើមមកហើយឥឡូវនេះយើងនឹងបន្តទៅលើបព្វថ្មីទៀតយើងនឹងបានឱកាសសិក្សាអំពីមួយតំព័រនេះមួយតំព័រនេះសិនចុះគឺនៅក្នុងគៀបលេខ243ក្នុងគៀបលេខ244ក្នុងគៀបលេខ245ក្នុងគៀបលេខ246និងក្នុងគៀបលេខ247ខ្ញុំកណានឹងអានខ្លឹមសារទាំងស្រុងប្រគេនជូនពុទ្ធបរិស័ទកណាំចាស់ដែលកំពុងតែតាមដានទស្សនាសិក្សាកម្មវិធីសិក្សាត្រៃបិដករបស់យើងដូចតទៅជាបន្តយើងនឹងបានឱកាសធ្វើការសិក្សាពិភាក្សានិងខ្លឹមសារទាំងស្រុងជាមួយគ្នាក្នុងគៀបលេខ243ធម៌មួយដែលជាចំណែកវិនិច្ឆ័យតើដូចម្ដេចយោសូមអភ័យទោសធម៌មួយដែលជាចំណែកវិសេសតើដូចម្ដេចយោនិសោមនសិកាគឺការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញានេះជាធម៌មួយដែលជាចំណែកវិសេសក្នុងគៀបលេខ244ធម៌មួយដែលត្រាស់ដឹងបានដោយក្រតើដោយម្ដេចអនន្តរិកចេតោសមាធិនេះជាធម៌មួយដែលត្រាស់ដឹងបានដោយកម្រនៅក្នុងគៀបលេខ245ធម៌មួយដែលគូកើតឡើងតើដូចម្ដេចណាសូមអានប្រគេនជូនសាលវិញធម៌មួយដែលគូឲ្យកើតឡើងតើដូចម្ដេចញៀនដែលមិនកំរើកគឺបច្ចវេខណៈញៀននបញ្ញានេះជាធម៌មួយដែលគូឲ្យកើតឡើងក្នុងគៀបលេខ246ធម៌មួយដែលគូដឹងច្បាស់តើដោយម្ដេចបានដល់ពួកសត្វទាំងពួងតាំងនៅព្រោះអាហារនេះជាធម៌មួយដែលគូដឹងច្បាស់ក្នុងគៀបលេខ247ធម៌មួយដែលគូធ្វើឲ្យជាក់ច្បាស់តើដោយម្ដេចអកុបាចេតោវិមតការរួចផុតនៃចិត្តមិនកំរើគឺអរហត្តផលនេះជាធម៌មួយដែលមួយធ្វើឲ្យជាក់ច្បាស់ធម៌ទាំងឡាយ10នេះជាធម៌ពិតធម៌មែនធម៌ទៀងទាត់មិនមែនប្រែប្រួលយ៉ាងដតីឡើយគឺព្រះតថាគតសម្ដែងហើយដោយប្របីដោយប្រការដូច្នេះណាយ៉ាអញ្ចឹងយើងសិក្សាសរុបមកគឺមានចំណុច10ធម៌ទាំង10នេះអញ្ចឹងសូមគេនជូនឡើងវិញណាធម៌នៅក្នុងគៀបលេខ243នេះគឺតកតងទៅនឹងធម៌មួយជាចំណែកវិសេសតើវិសេសដូចម្ដេចអញ្ចឹងនៅក្នុងនេះគឺយោនិសោមនសិកាតើយោនិសោមនសិកានេះមានអ្វីជាលក្ខណៈពិសេសទី2ចំណុចទី2ដែលយើងត្រូវបកស្រាយក្នុងគណៈនេះគឺធម៌មួយដែលត្រាស់ដឹងបានដោយកម្រតើត្រាស់ដឹងដូចម្ដេចត្រាស់ដឹងបានដោយកម្រនៅក្នុងនេះគឺអនន្តរិកចេតោសមាធិគឺជាធម៌ដែលត្រាស់ដឹងដោយកម្រតើអនន្តរិកចេតោសមាធិ
នេះមានអត្ថសក្តិដូចម្ដេចចំណុចទី3ធម៌មួយដែលគួរឲ្យកើតឡើងធម៌មួយដែលគួរឲ្យកើតឡើងដូចម្ដេចដែលធម៌ដែលត្រូវឲ្យកើតឡើងគឺញៀនដែលមិនកម្រើកឲ្យខ្លីទៅគឺបច្ចវេកណៈបញ្ញាហ្នឹងហើយអញ្ចឹង3ចំណុចនេះសូមឲ្យលោកម្ចាស់បកស្រាយមុនសិនលោកម្ចាស់ណា Namaskar លោកម្ចាស់ Pasthi Thomatha ឯងលោកម្ចាស់ជាអ្នកឆ្លៀវឆ្លៀសក្នុងធម៌វិន័យត្រៃសិក្ខាហេតុដូច្នេះហើយសូមលោកម្ចាស់ជួយពន្យល់3ចំណុចជាខាងដើមសិនតកតងទៅនឹងធម៌ជាចំណែកនៃចំណែកដ៏ពិសេសគឺយោនិសោមនសិការអញ្ចឹងយោនិសោមនសិការហ្នឹងតើចង់ឲ្យមនុស្សយើងហ្នឹងធ្វើដូចម្ដេចទី2អនន្តរិកចេតោសមាធិស្អីទៅអនន្តរិកចេតោសមាធិនឹងតើមានន័យដូចម្ដេចហើយទី3ចំណុចទី3ហ្នឹងធម៌ដែលគួរឲ្យកើតឡើងណាតើធម៌អ្វីខ្លះដែលគួរឲ្យកើតឡើងអញ្ចឹងមាន3ចំណុចនេះបកស្រាយជាខាងដើមសិនណាលោកចារ្យណាសូមអរតនានិមន្តណាគណៈសូមអរព្រគុណចំពោះព្រះរតនវិសុទ្ធិវង្សគៀនស្រាត់ជាប្រជាគណៈធនៈកិត្តិយសនៃប្រជាជាតិកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាណាអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ណាមកសិក្សានៅក្នុងបពៈលេខ243ដែលជាធម៌មួយដែលជាចំណែកពិសេសតើដូចម្ដេចយ៉ាងយើងងាកមកថាគឺយោនិសោមនសិការៈការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញានេះជាធម៌មួយដែលជាចំណែកនៃពិសេសយ៉ាងយើងងាកមកបពមុនមិញយើងសិក្សានៅធម៌ដែលជាចំណែកធ្វើឲ្យវិនិច្ឆ័យគឺអយោនិសោមនសិការៈដែលជាបដិបៈជាមួយនឹងធម៌ដែលធ្វើចំណែកឲ្យពិសេសនៅក្នុងធម៌ជាចំណែកដែលឲ្យវិនិច្ឆ័យសំងៀកទៅក្រោយបន្តិចមានន័យថាធម៌ទាំងឡាយទាំងពួងទាំងអស់នោះគឺអយោនិសោមនសិការៈគឺការធ្វើទុកនៅក្នុងចិត្តដោយឧបាយមិនប្រាជ្ញារបស់ដែលគួរកើតរបស់ដែលមិនល្អឬក៏របស់ដែលល្អហើយនឹងវិនិច្ឆ័យទៅវិញណានេះក៏ឲ្យឈ្មោះថាធម៌ដែលប្រព្រឹត្តទៅដោយសេចក្តីវិនិច្ឆ័យគឺអយោនិសោមនសិការៈនៅតែនៅក្នុងបពលេខ243នេះគឺធម៌ដែលជាចំណែកវិសេសតើដូចម្ដេចគឺយោនិសោមនសិការៈណាការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញានេះជាធម៌មួយដែលជាចំណែកវិសេសចំណែកវិសេសដោយយ៉ាងណាសូមញាតិញោមជាពុទ្ធបរិស័ទទាំងអស់គឺងាកមកវិញពាក្យថាយោនិសោមនសិការៈនេះគឺជាបញ្ញាដែលចូលធ្វើទុកក្នុងចិត្តការដែលធ្វើទុកក្នុងចិត្តនេះគឺវាអាស្រ័យទៅលើបុគ្គលដែលពិចារណាឃើញហេតុនិងផលហើយរមែងតម្កល់នៅក្នុងសេចក្តីល្អនោះឈ្មោះថាយោនិសោមនសិការៈទោះសំបីកលតិសៈឬទោះសំបីសេចក្តីវេទនាធ្លាក់ដល់កម្រិតណាក៏ដោយຕົកក៏ដល់កម្រិតណាក៏ដោយជនដែលជាអ្នកមានប្រាជ្ញាគឺការធ្វើយោនិសោមនសិការៈការຕົកក្នុងចិត្តទាំងអស់នេះរមែងប្រព្រឹត្តទៅដោយសេចក្តីដែលមិនល្អនឹងคลายឲ្យទៅជាមិនល្អឈ្មោះថាប្រសើរហើយសេចក្តីដែលល្អហើយនឹងធ្វើឲ្យកាន់តែល្អឡើងឈ្មោះថាក៏ប្រសើរដែរតែវាអាស្រ័យការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាការធ្វើទុកក្នុងឧបាយក្នុងចិត្តនៃប្រាជ្ញានេះគឺការដែលចូលទៅសម្គាល់នៅរបស់ដែលមិនល្អឲ្យទៅជាល្អសម្គាល់បែបយ៉ាងម៉េចគឺទុកក្តីដែលប្រព្រឹត្តទៅដោយអាយតនៈដែលប្រព្រឹត្តទៅដោយពាក្យសម្លេងទាំងឡាយទាំងពួងមិនជាទីគួរស្ដាប់ដែលជាអត្ថារម្មណ៍តែជនជាអ្នកចម្រើននៅយោនិសោមនសិការៈរមែងតម្កល់នៅសេចក្តីមិនល្អនោះឲ្យទៅដាស់តឿននៅខ្លួនដែលកើតឡើងដោយអច្ឆុតិកាយក្តីដែលកើតឡើងដោយបហិតិកាយក្តីមានន័យថាកាយរបស់អ្នកដតីនឹងសក់នឹងទុកក្តីក៏រមែងចូលតែដាស់តឿនថាអច្ឆុតិកាយរបស់ខ្លួនត្រូវតែតម្កល់នៅក្នុងសេចក្តីល្អជានិច្ចទោះសំបីអកុសលរបស់អ្នកដតីការដែលប្រព្រឹត្តរបស់អកុសលរបស់អ្នកដតីក៏ជាគតិរបស់ខ្លួនក្នុងការគិតដែរមានន័យថាបុគ្គលដតីរមែងធ្វើអំពើបាបដើម្បីសេចក្តីស្រីឃ្លានដើម្បីសុខរបស់ខ្លួនតែបុគ្គលអ្នកចម្រើននៅយោនិសោមនសិការៈរមែងដឹងនៅសេចក្តីការធ្វើទុកក្នុងចិត្តនេះជាកម្មរបស់សត្វมันក៏បីខឹងដែរជាហេតុនាំឲ្យកើតនៅសេចក្តីទុកដល់ខ្លួនទេអត់ទេគឺ
ការធ្វើយោនិសោមនសិការៈក្នុងទីនេះគឺមានតែអណិតសត្វនឹងថាអដោយហេតុថាអវិជ្ជាទើបសត្វនឹងហ៊ានធ្វើអំពើបាបដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នមិនគិតដល់បរលោកនេះជាការគិតរបស់បុគ្គលដែលមានយោនិសោមនសិការៈការគិតបែបនេះធ្វើឲ្យដាស់តឿនខ្លួនធ្វើឲ្យកម្មទាំងឡាយទាំងពួងរមែងប្រព្រឹត្តទៅដោយសេចក្តីវិសេសរមែងដាស់សតិខ្លួនឯងឲ្យធ្វើនៅអំពើល្អដាស់ខ្លួនឯងឲ្យធ្វើនៅសេចក្តីល្អនេះគឺតើតែមានការគិតដោយល្អបែបនេះទើបយោនិសោមនិស្ការៈជាតួក្នុងការគិតបែបនេះហើយរមែងធ្វើនៅធម៌ទាំងអស់ហ្នឹងដែលមិនវិសេសឲ្យជាវិសេសឡើងចំណុចទី2រមែងប្រព្រឹត្តទៅដោយមុទិតានិងមេត្តាជាដើមដែលឃើញអ្នកដតីកំសត់វេទនាឬក៏សេចក្តីល្អទាំងឡាយទាំងពួងអ្នកដតីមិនមានចំណែនឈ្នានីសឯងមានន័យថាការធ្វើទុកក្នុងចិត្តនៅពេលណាដែលសត្វទាំងឡាយទាំងពួងមានបានបើយើងធ្វើដោយអយោនិសោមនសិការៈរមែងអ៊ីសាកើតឡើងតែបើជនជាអ្នកមានយោនិសោមនសិការៈគឺមានតែត្រេកអរតាមមុទិតាឧបេក្ខាដែលប្រតិទិននៅក្នុងអង្គធម៌ទាំងអស់នោះរមែងមិនមាននៅអកុសលធម៌រមែងត្រេកអរជាមួយបុគ្គលនឹងហើយពោសរសើរនៅសេចក្តីល្អរបស់បុគ្គលនឹងហើយរមែងញ៉ាំងនៅសេចក្តីដែលល្អហើយឲ្យប្រព្រឹត្តទៅដោយល្អនេះឈ្មោះថាយោនិសោមនសិការៈយោនិសោមនសិការៈដែលរមែងចូលទៅញ៉ាំងនៅធម៌ទាំងឡាយទាំងពួងឲ្យវិសេសឡើងឬក៏ឲ្យកាន់តែវិសេសឡើងណាយ៉ាងនៅក្នុងបព្វៈលេខ243ដែលឈ្មោះថាយោនិសោមនសិការៈសំបីនៅក្នុងយោនិសោមនសិការៈដែលប្រព្រឹត្តទៅនៅក្នុងនៅក្នុងកម្មដ្ឋានក្តីនៅក្នុងអីក្តីនៅក្នុងបព្វៈយោនិសោមនសិការៈបព្វៈក៏លោកប្រាប់ដែរថាសេចក្តីទុកដែលនៅក្នុងខ្លួនក្តីក៏ជាធ្វើទុកសត្វអស់នៅក្នុងសត្វតានៅសត្វដែរលោកគ្រូណាផ្លេចលោកលេចនៅ3.17ណាក៏នៅក្នុងយោនិសោមនសិការៈបព្វៈហ្នឹងក៏លោកសម្ដៅទៅក្នុងទុកដែលនៅក្នុងកាយក្តីដែលប្រព្រឹត្តទៅក្នុងកាយរបស់ខ្លួនឯងក្តីទុករបស់អ្នកដតីដែលប្រព្រឹត្តទៅក្នុងកាយខាងក្រៅក្តីក៏បុគ្គលដែលជាអ្នកមានយោនិសោមនសិការៈបព្វៈហ្នឹងរមែងធ្វើទុកក្នុងចិត្តហើយប្រពន្ធនៅសក្តិព្យាយាមធ្វើនៅកម្មទាំងឡាយទាំងពួងរមែងបាននៅប្រយោជន៍ណារមែងបាននៅវិបស្សនាណាមួយនេះគឺជាការដែលធ្វើឲ្យពិសេសគឺមានតយោនៅសោមនសការៈនេះទេដែលធ្វើឲ្យសេចក្តីសុខកើតឡើងដែលធ្វើឲ្យល្អឡើងណាហើយធម៌200នៅក្នុងបព្វលេខ244ធម៌ដែលត្រាស់ដឹងបានដោយក្រតើដូចម្ដេចគឺអនន្តរិកចេតោសមាធិណានៅក្នុងទីនេះទីដែលលោកក្នុងទីដតីលោកសម្ដៅដល់ផលនៃលំដាប់នៃមគ្គហៅថាអនន្តរិកចេតោសមាធិតែក្នុងទីនេះលោកសម្ដៅដល់យកមគ្គជាលំដាប់នៃវិបស្សនាព្រោះសមាធិនោះជាលំដាប់នៃវិបស្សនាផងឲ្យនៅផលជាលំដាប់នៃខ្លួនផងនេះនៅក្នុងអត្ថកថាលោកយងយ៉ាងយើងងាកមកវិញនៅក្នុងព្រះអត្ថកថាលោកពន្យល់អំពីណអនន្តរិកចេតោសមាធិណាយ៉ាងអនន្តរិកចេតោសមាធិនេះកើតឡើងវាអាស្រ័យទៅលើចំណុចមួយទៀតដែលនឹងកើតឡើងជូនជើងឬក៏ជូនដំណើរបានគឺអនុបស្សនាទាំង7អនុបស្សនាទាំង7បើអត់ដល់អនន្តរិកចេតោសមាធិដែលជាគោលតភុញ្ញានេះទេរមែងត្រឡប់មកក្រោយវិញដូចជាអ្នកចម្រើននៅវិបស្សនាផ្សេងៗដែលអត់ដល់នៅអនន្តរិកចេតោសមាធិឬក៏ដល់អត់ឆ្លងផុតគោលតភុញ្ញានទេអត់បានដល់គោលតភុញ្ញានទេមានន័យថានៅតែជាអន្តៈបុត្រជនធម្មតាមានន័យថាការដែលចូលបានទៅគូត្រភូញានឬក៏អនន្តរិកចេតោសមាធិដែលជាតួអង្គមគ្គនៃសោតាបរិមគ្គដើម្បីថាគូត្រភូញាននេះគឺលោកសម្ដៅដល់ការឆ្លងផុតនៃបុត្រជនចូលទៅដល់អរិយបុគ្គលតែមុននឹងចូលដល់គូត្រភូញានមុននឹងចូលដល់អនន្តរិកចេតោសមាធិនេះវាអាស្រ័យទៅលើវិបស្សនាទាំង7សិនដែលមានអនិច្ចានុបស្សនាការឃើញមិនទៀងទុក្ខានុបស្សនាការឃើញរបស់ទាំងឡាយទាំងពួងដែលប្រព្រឹត្តទៅនៅក្នុងវត្តដាក់ទាំង3នេះរមែងប្រព្រឹត្តទៅជាទុក្ខអនត្តានុបស្សនារមែងប្រព្រឹត្តទៅដោយការឃើញសម្គាល់ថារបស់ទាំងឡាយទាំងពួងមិនមែនជារបស់ខ្លួនណាហើយនិព្វិទាណាការដែលឃើញច្បាស់នៅចំណុចនឹងហើយរមែងមិនប្រកាន់មុំហើយមានសេចក្តីត្រេកត្រអាលទន់ដែលប្រព្រឹត្តទៅដោយមិនការមិនប្រកាន់មុំនៅក្នុងវិបស្សនា3ខាងលើនឹងណាគឺរមែងមានចិត្តណាទុនថ្លាបន្ទាប់មកពីនឹងទៀតវិគ្រាគានុបស្សនាដែលមិនជាប់ជំពាក់មិនហួងហែងនៅអ្វីទាំងឡាយទាំងពួងថាជារបស់ខ្លួន
រមែងត្រេកត្រអាលនៅក្នុងការឃើញនៅរបស់ទាំងឡាយទាំងពួងនឹងជាសុខរបស់ខ្លួនមិនមែនជាប់ជំពាក់ដោយនេះទេណាបន្តពកនិរោធានុបស្សនារកវិធីនិងរកអ្វីដែលចេញចាក់នៅក្នុងចំណុចហ្នឹងដែលជានិរោធគឺស្ងប់ដោយការមិនប្រកាន់មកស្ងប់ដែលមិនត្រេកអសំបីគឺសេចក្តីត្រេកអហ្នឹងគឺជាហេតុនាំឲ្យស្ងប់តែនិរោធនេះគឺជាស្ងប់ផុតដែលចេញចាក់អំពីការត្រេកអនៅទៀតបន្ទាប់មកបដិគ្គានុបស្សនាគឺការរលឹកឲ្យរមែងបានតម្កល់នៅក្នុងសេចក្តីស្ងប់នោះតែចំពោះការដែលអ្នកចម្រើននៅវិបស្សនាទាំងឡាយចំពោះរមែងជាប់ត្រឹមបដិនិស្សគានុបស្សនានេះហើយតែចំពោះព្រះអរិយបុគ្គលលោកឆ្លងផុតនៅបដិគ្គាបដិនិស្សគានុបស្សនាហើយលោកឆ្លងផុតហើយលោកចូលដល់គោតរភុញ្ញាណគឺជាញាណមួយដែលព្រះអរិយបុគ្គលទាំងឡាយលោកសម្គាល់ថាអ្វីទាំងអស់នេះរមែងមានហេតុមានផលនិងរលត់ទៅវិញហើយអ្វីដែលព្រះអរិយបុគ្គលជាញាណរបស់គោតគឺការដែលចង់បាននៅរបស់ណាទាំងឡាយទាំងពួកដែលមានតែព្រះអរិយឬក៏អីទេទើបលោកធ្វើដើរតួនៅលះកិច្ច3នៅក្នុងនេះនេះគឺលោកដើរតួលះកិច្ច3គឺមានន័យថាសិលពតប្រមាសៈនិងវិជិកិច្ឆានិងមឆាតិទេណាយ៉ាងមឆាតិទេហ្នឹងលោកដើរតួលះនឹង3ហើយគោតរភុញ្ញានឹងកើតប្រកាសដល់លោកនៅពេលណាដែលលោកកើតប្រកាសហើយអនន្តរៈគឺអត់មានចន្លោះមានន័យថាបកវិញទេគឺនៅជាប់ជានិច្ចមានន័យថាគឺតសោតាហើយគឺដឹងតែសត្តទាតែដឹងតែសត្តទាគឺអនាគាគឺអត់មានចន្លោះបកមកក្រោយវិញទេនេះគឺជាធាត់ដែលដឹងបានដោយកម្រមានន័យថាមិនមែនលោកសម្ដៅដល់ពោធិញ្ញាណទេគឺសម្ដៅដល់ការឆ្លងកាត់នៃមគ្គដែលកើតពីវត្ថុជនទៅអរិយបុគ្គលនេះគឺដឹងបានដោយកម្រណាស់ណានេះគឺសត្វលោកទាំងឡាយទាំងពួងដឹងបានដោយកម្រលោកសម្ដៅដល់ការដឹងបានដោយកម្រហើយចំណុចមួយទៀតធម៌មួយដែលគួរឲ្យកើតឡើងតើដូចម្ដេចគឺញៀនដែលមិនកម្រើកគឺបច្ចវេគណៈញៀនណាបច្ចវេគណៈញៀននេះក្នុងទីនេះគឺការធ្វើឲ្យជាក់ច្បាស់នៅក្នុងអង្គមគ្គរបស់ព្រះអរិយបុគ្គលណាបច្ចវេគណៈញៀននេះគឺលោកសម្ដៅដល់ការពិចារណាឃើញច្បាស់នៅចំណែកផ្សេងផ្សេងដែលប្រព្រឹត្តទៅជាចំណែកផ្សេងផ្សេងណាជាចំណែកផ្សេងផ្សេងយ៉ាងម៉េចគឺការប្រព្រឹត្តទៅនៃត្រៃធម៌ទាំង3នេះក៏មានចំណែកនៃត្រៃធម៌ទាំង3ណាដែលប្រព្រឹត្តទៅនៅក្នុងតណ្ហានោះក៏លោកចែកជាចំណែកនៃការកើតឡើងនៃតណ្ហាការឃើញបច្ចៈច្បាស់នៃអនុលោមនិងបដិលោមនេះជាហេតុនាំឲ្យកើតនៅបច្ចវេគណៈញាណណាលោកនៅក្នុងបិដកលេខ30ក៏លោកប្រាប់ដែរនៅហេតុនាំឲ្យកើតនៅបច្ចវេគណៈញាណគឺដឹងនៅអ្វីជាហេតុនាំឲ្យកើតគឺអវិជ្ជាតើអវជាជាហេតុនាំឲ្យកើតនៅសង្ខារសង្ខារជាកើតនៅវិញ្ញាណវិញ្ញាណជាកើតជាដើមទាំងអស់ហ្នឹងជាអនុលោមបដិលោមទើបលោកឲ្យចូលមកជាបច្ចវេគណៈញាណគឺដឹងការកើតឡើងនិងការរលត់ទៅវិញឈ្មោះថាបច្ចវេគណៈញាណណាគឺលោកឲ្យឈ្មោះថាជាធម៌គប្បីធ្វើឲ្យកើតឡើងណានេះគឺអនុលោមនិងបដិលោមរមែងចូលនៅក្នុងបច្ចវេគណៈញាណថែមទាំងពីរទៀតបញ្ចប់មកចាស់ណាចប់ហ្នឹងណានៅក្នុងបព្វលេខ246ធម៌ដែលគួរឲ្យដឹងច្បាស់ណាតើដូចម្ដេចបានដល់ពួកធម៌បានដល់ពួកសត្វទាំងឡាយទៅពួងតាំងនៅព្រោះអាហារណានេះជាធម៌ដែលគួរឲ្យដឹងច្បាស់ណាអាហាររមែងប្រព្រឹត្តនៅដោយជីវតិន្ទ្រីថែរសានៃជីវតិន្ទ្រីតែអាហារលោកចែកចេញជា4គឺកវលង្ការអាហារភាសាអាហារមនុស្សចេតនាអាហារនិងវិញ្ញាណអាហារវិញ្ញាណអាហារនេះគឺដែលលោកគួរកំណត់ដឹងគឺវិញ្ញាណឬកញ្ញាណដែលគប្បីកំណត់ដឹងដែលប្រព្រឹត្តទៅនៅក្នុងការឆ្លងផុតនៃភូមិទាំង3ដែលប្រព្រឹត្តទៅក្នុងភូមិគឺដែលប្រព្រឹត្តទៅក្នុងខណ្ឌទាំង5ខណ្ឌទាំង4ក្តីខណ្ឌទាំង1ក្តីរមែងចុះចូលនៅក្នុងអាហារដែលជាញាណណាយ៉ាងនៅក្នុងចំណុចនេះគឺលោកសម្ដៅដល់ញាណដែលជាអាហាររបស់ព្រះអរិយបុគ្គលទាំងឡាយធ្វើឲ្យជាក់ច្បាស់នៅផលមានន័យថាញាណគឺមគ្គក៏3ចម្រើនញាណគឺផលក៏3ធ្វើឲ្យជាក់ច្បាស់ណានេះគឺព្រះអរិយបុគ្គលណាហើយចំណុចបព្វលេខ247គឺធម៌មួយដែលគួរធ្វើឲ្យជាក់ច្បាស់តើដូចម្ដេចគឺអេកុបាចេតោវិមុត
ការរួចផុតនៃចិត្តមិនកំរើកគឺអរហតផលនេះជាធម៌មួយដែលចំពោះនេះក៏ប្រើពាក្យមួដែលមួធ្វើឲ្យជាច្បាស់ធម៌ទាំងឡាយ10នេះចំពាក្យនេះមួអត់យល់ដែលមួរៈដែលមួរជនណាដែលមួរជនគឺណាអញ្ចឹងសូមញាតញោមជាពុទ្ធបរិស័ទណាគឺធម៌ដែលជាអេកុបាចេតោវិមុតនេះគឺជាការរួចផុតនៅក្នុងអវិជ្ជាណាសូម្បីនៅក្នុងអង្គធម៌នៃព្រះរាជបុគ្គលទាំងឡាយទាំងពួងផ្សេងផ្សេងព្រះសោតាបណៈបុគ្គលក៏នៅកបាទៈគឺនៅកម្រើកណាអញ្ចឹងលោកធ្វើដល់តួណាមានព្រះរាជបុគ្គលព្រះសោតាបណៈបុគ្គលខ្លះលោកក៏មានអេកបាទៈដែរមានន័យថាអេកបាជាចេតោវិមុតនឹងក៏មានដែរតែជាការធ្វើឲ្យខ្លីនៃមគ្គនឹងផលទើបលោកឲ្យឈ្មោះថាអេកបាទចិត្តនេះណាតែនៅក្នុងទីនេះគឺលោកសំដៅដល់ព្រះអរិយបុគ្គលថ្នាក់អរហត្តផលដែលផុតអំពីអវិជ្ជាឬក៏ផុតអំពីណាកិលេសទាំងឡាយទាំងពួងដែលជាទួនៃតណ្ហាទាំងឡាយទាំងពួងនេះគេឲ្យឈ្មោះថាអេកបាអាឈ្មោះថាអេកុបាចេតោអកុបាចេតោវិមុតមានន័យថាអកុសលទាំងឡាយទាំងពួងគឺមិនកំរើកសូម្បីសភាពស្ងប់យ៉ាងណាក៏មិនឲ្យកំរើកដែរណានេះគឺអកុបាចេតោវិមុតណាគឺសំដៅដល់អរហត្តផលស្ថិតនៅក្នុងញាណរបស់ព្រះអរិយបុគ្គលអរហត្តផលកណាគូសូមលោកគ្រូជួយបន្ថែមផងណាណាអរគុណចាស់ណាសាធុគេពលលោកចាស់ពីរស់ក្បោះក្បាយឲ្យលោកចាស់ណាសាធុសាធុអរគុណគ្រូញោមញាតិពុទ្ធបរិស័ទកណ្ដាលម្ចាស់ទាំងអស់គ្នាបានស្ដាប់មកអំពីការបកស្រាយដ៏ត្រឹមត្រូវដែលលោកម្ចាស់ប៉ាស្ទីធម្មថែបានបញ្ចូលមកហ្នឹងគឺសុទ្ធសឹងតែប្របីសម្រាប់ធ្វើការប្រតិបត្តិឲ្យនឹងជ្រះថ្លាដល់ការបដិបត្តិរហូតដល់ទៅជាព្រះអរហន្តបុគ្គលនៅចំណុចទី10ខាងក្រោយនេះដោយអំពីខាងដើមមកដែលតកតងទៅយោនិសោមនសិកាគឺពិតណាស់យើងត្រូវតែសន្សំនៅឧបាយនៃប្រាជ្ញាគឺយើងអត់មានត្រូវការអ្វីយកបដាក់ក្នុងក្រៅពីយោនិសោមនសិកាគឺសេចក្តីល្អដែលយើងបំពេញដែលយើងកសាងទុកហើយនោះទេណាហើយដែលធាត់ដែលត្រាស់ដឹងបានដោយក្រហ្នឹងគឺលោកម្ចាស់បានបកស្រាយយ៉ាងពីរោះក្បោះក្បាយហើយតកតងទៅនឹងការដែលធ្វើឲ្យបានសម្រេចនៅមគ្គផលតាមលំដាប់ជាអនន្តរបច្ច័យគឺជាបន្តបន្តជាប់ហោហែរហូតទៅហើយខាងមួយទៀតគឺតកតងទៅនឹងការដែលយើងគួរឲ្យកើតឡើងធម៌ដែលគួរឲ្យកើតឡើងហ្នឹងគឺកើតឡើងដោយបច្ចវេខណៈញាណគឺនឹងយើងច្បាស់ហើយរឿងញាណរឿងអាហាររឿងញាណហ្នឹងគឺសំខាន់ណាស់ខាងលើអវ័យអវ័យទាំងអស់ហើយចុងទី4ទី5អានេះគឺរាប់តាំងពីវគ្គមុនមកត្រូវទី9តែតកតងទៅនឹងការឲ្យពួកសត្វធัวដែលគួរដឹងច្បាស់ណាគួរដឹងច្បាស់ហ្នឹងគឺបានដល់តាំងនៅព្រោះអាហារសត្វតាំងនៅព្រោះអាហារហើយអាហារដែលសំខាន់ហ្នឹងគឺវិញ្ញាណអាហារហ្នឹងឯងពីព្រោះអ្វីអ្វីវាពាល់ត្រូវនៅក្នុងវិញ្ញាណអាហារហ្នឹងគឺសំខាន់ហើយវិញ្ញាណអាហារហ្នឹងគុំសំដៅថាយកវិញ្ញាណមកធ្វើអាហារមិនគឺវាពិតប្រាកដគ្រប់អាយតនៈទាំង6នេះគឺមានញាណនៅក្នុងនឹងទាំងអស់មិនចឹងចាណាគឺតែមានញាណទាំងក្នុងនឹងគ្រប់គឺវិញ្ញាណអាហារហ្នឹងគឺអញ្ចឹងយើងធ្វើម៉េចឲ្យវិញ្ញាណអាហារហ្នឹងវានៅក្នុងកុសលណានៅក្នុងកុសលបានវាអបឋមឲ្យយើងហ្នឹងវាវិវត្តទៅកាន់នៅការបានសម្រេចមគ្គផលរួចចាក់ទុកទៅបានដល់ចុងក្រោយហ្នឹងគឺអកុបាចេតោវិមុតគឺព្រះអរហព្រះរហត្តព្រះអរហន្តដែលយើងតែងតែសំពះគោរពបូជាអស្ចារ្យក្រៃលែងត្រង់ថាលោកលះបងបានយ៉ាងប្រសើរជាទីបំផុតនេះគឺសុទ្ធសឹងតែជាធัวដែលយើងធ្វើឲ្យយើងឃើញថាធัวទាំងអស់នេះហើយជាទឹកតាងជាបន្ទាត់ឋានឲ្យយើងគោរពបប្រតិបត្តិដើម្បីរលាស់ខ្លួនឲ្យរួចចាក់ទុកពីព្រោះយើងវាប្រកបដោយសេចក្តីទុកច្រើនប្រការហើយយើងចង់ឲ្យវាបាននៅសេចក្តីរំលត់ទុកវាទោះតែដើរតាមធម៌ទាំងអស់ហ្នឹងមិនចេះណោះគណៈដោយពេលវេលាយើងដល់ហើយសូមបញ្ចប់កម្មវិធីសិក្សាត្រៃបិដកយើងត្រឹមប៉ុណ្ណេះចុះ
ទុក្ខបត្តាចណទុក្ខភយបត្តាចណភយសោកបត្តាចនិសោកាហន្តសាពេបេបាណិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមឲ្យជាសត្វបាត់សេចក្តីຕົកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអង្គ